មានអ្នកស្លាប់ហ្នឹងគឺមិនមែនមានតូចទេគឺមានធំយល់ទេធាត់ចឹងដល់ពេលគាត់ស្លាប់ទៅហើមដូចអាគេសັບពីប៉ោងចឹង បាទសួស្តីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកស្ដាប់កម្មវិធីខ្ញុំបាទហើយថ្ងៃនេះខ្ញុំនិយាយតាក់ទងរឿងខ្មោចទឹកដែលគាត់អាចនិយាយថាគាត់ស្លាប់ហើយរហូតដល់គាត់យកអ្នកថ្មីមកជំនួសគាត់បានគាត់ទៅចាប់ជាតិហើយឈប់លងបន្លាចអ្នកភូមិដែរតោះឥឡូវយើងស្ដាប់សាច់រឿងអាចនិយាយថាគឺមិត្តភក្តិខ្ញុំហើយនឹងខ្ញុំហ្នឹងគឺចូលចិត្តទៅលេងទឹកមែនតើកាលនៅក្មេងៗនៅរៀនណាអញ្ចឹងចេញពីសាលារៀនមកគឺអាចនិយាយថាឃ្លាតឆ្ងាយពីសាលារៀនហ្នឹង1គីឡូជាងឯងឲ្យតែថ្ងៃប្រហោះឬក៏ថ្ងៃសៅរ៍ថ្ងៃអាទិត្យពួកខ្ញុំទៅលេងចូលចិត្តអាទឹកពីណាខ្លះដូចខ្ញុំរឿងឃើញទឹកមិនបានហ្មងនៅក្មេងតែឥឡូវហ្នឹងដូចរៀងចាស់ទុំហើយលេងចង់លេងទឹកហើយប្លែកឥឡូវពួកខ្ញុំទៅអាចនិយាយថាសមាជិកជាក្រុមទៅ4 5នាក់តែខ្ញុំមានមិត្តភ័ក្តិស្និទ្ធណាដៃគូដើរជាមួយគ្នាណានឹងគេថាមិត្តរួមតុអង្គុយក្បែរគ្នាណាអញ្ចឹងថ្ងៃហ្នឹងគឺអាចខ្ញុំនិយាយចាំច្បាស់ហ្មងគឺថ្ងៃសៅរ៍ពួកយើងពេលថ្ងៃយើងដឹងថាពលកម្មណាព្រោះពីពលកម្មទៅពួកយើងគឺជិះម៉ូតូនាំគ្នាទៅលេងទឹកមួយកន្លែងដែលឃ្លាតឆ្ងាយពីសាលារៀនខ្ញុំទៅអាចនិយាយថាពេលយើងទៅជាធម្មតាទៅដល់គឺអូស្រាក់ខោស្រាក់អាវសតលីអូបទេចូលលេងទឹកអស់ហើយតែថ្ងៃនេះកាថៃមានអារម្មណ៍មួយថាចង់មើលគេលេងទឹកវាមិនមែនសុកសុកចង់មើលគេលេងទឹកទេអាចនិយាយថាឃើញគូសង្សារមួយគូគាត់កំពុងតែស្វីតនៅទឹកបាទអូកំពុងតែអោបគ្នាលេងទឹកចឹងណាអូត្រាម៉ាមែនតើហ្មងអេមិនត្រាម៉ាគេហៅស្វីតហ្នឹងហើយអញ្ចឹងហើយខ្ញុំឯនៅក្មេងកាលហ្នឹងអត់តន់ស្គាល់អាថាអ្វីគឺជាអ្វីទេឃើញគេស្វីតចឹងចង់មើលថាវាផ្អែមល្ហែមប៉ុណ្ណាណាវាតំណងណាស្រាប់តែអ្វីដែលយើងភ្ញាក់ផ្អើលបំផុតនោះគឺមានសាកសពមួយដែលវាផុសចំគូសង្សារហ្នឹងហ្មងសាកសពហ្នឹងគឺផុសមកហ្មងអញ្ចឹងម្នាក់ប្រុសនឹងគឺគ្រាន់តែឃើញសាកសពហ្នឹងផុសមកពុបគឺគាត់រត់ចោលដៃគូមនុស្សស្រីរបស់គាត់ហ្នឹងគេហៅថាសង្សារគាត់ហ្នឹងគឺរត់ចោលហ្មងទុកឲ្យម្នាក់ស្រីហ្នឹងគឺកំពុងតែយំឲ្យបិទភ្នែកគាត់អត់ហ៊ានសម្លឹងហ្មងព្រោះគាត់រន្ធត់ពេកហើយកំពុងតែ sweet sweet ហើយអាណាយល់ពង sweet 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 ស្រាប់តែមានខ្មោចផុសនឹងខ្លួនឥឡូវយើងមានអារម្មណ៍មិនហើយអាតួប្រុសហ្នឹងអាសង្សារហ្នឹងរត់ចោលទៀតគេគិតមើលសង្សាររត់ចោលហើយគ្នាស្រីទៀតស្មារតីទុនខ្សោយអាសាក់សពផុសមកហើយស្អុយហើយយើងអាចនិយាយថាពេលហ្នឹងខ្ញុំឃើញគាត់បិទភ្នែកយ៉ាងហើយលួចស្រឡឹងមើលបន្តិចឃើញសាក់សពហ្នឹងពេលឃើញសាក់អឺដៀងដៃអានិយាយថាបើកភ្នែកបន្តិចណាមើលសាក់សពហ្នឹងឃើញហើយគឺគាត់យំទៀតហ្មងគាត់យំហ្មងព្រោះសង្សារចោលនៅតែឯងអញ្ចឹងប្រហែលជាមួយសបកក្រោយមានពូពូអ៊ំអ៊ំចាស់ចាស់គាត់ទៅជួយណាហ្នឹងហើយជួយអឺគាត់ឡើងគោកទៅព្រោះគាត់ដូចថាគាត់កាំងគាត់ឈរទៅមួយកន្លែងឯងគាត់ឡើងរួចឯងហើយខ្ញុំនេះអញនិយាយថាសម្រាប់ខ្ញុំអត់ទុកស្លុតប៉ុន្មានទេព្រោះខ្ញុំអត់នៅគៀកទេតែខ្ញុំនៅរៀងឆ្ងាយដែរតែខ្ញុំឈរពីអឺផ្លូវមកមើលណាអញ្ចឹងគាត់នៅតំបន់ក្រហមហ្មងបាទហើយសាបសក់ខ្ញុំសុំនិយាយទិដ្ឋភាពសាកសពគាត់ចុះសាកសពហ្នឹងអញនិយាយថាមៀតធំខុសពីធម្មតាបាទប៉ោងដែតហ្មងដូចគេសពខ្យល់អញ្ចឹងណាដូចគេសពអញ្ចឹងហើយមិនមែនសទេអញនិយាយថាសធំតែជើងទេតែចាប់ពីអាអាវទៅចាប់ពីខោឡើងលើទៅដល់ក្បាលគឺមានស្នាមខៀវជាំជាំដុំដុំគ្រប់កន្លែងរហូតដល់ក្បាលហើយបើនិយាយពីភ្នែកវិញហើមលងលៀន ហើយឯងនិយាយថានៅតូចចូលចិត្តណាអញ្ចឹងអញ្ចឹងខ្ញុំអត់ខ្លាចទេនិយាយមែនមើលសង្កេត100%ទាំងអស់អញ្ចឹងសាកសពហ្នឹងវាអណ្ដែតដល់ពេលអណ្ដែតអឺខ្យល់បក់ខ្យល់បក់ក៏ធ្វើឲ្យបក់ទៅកដាលបាទតម្រាំតាក់តងសមត្ថកិច្ចបានតម្រាំមកដល់គឺសាកសពហ្នឹងអណ្ដែតទៅត្រើយម្ខាងអាចនិយាយថា100ម៉ែត្រជាងសាកសពហ្នឹងចូល200ម៉ែត្រមិនដឹងទេអញ្ចឹងអត់មានអ្នកណាហ៊ានទៅយកទេនិយាយមែនខ្លាចក៏ខ្លាចហើយស្អុយក៏ស្អុយទៀតអញ្ចឹងមានពូនេសាទម្នាក់ដែលគាត់នៅភូមិណាគាត់អាចនិយាយថាគាត់ជើងចាស់ដែរគាត់ហ៊ានទៅយកបើខ្ញុំអូយសិតមិនសូវខ្លាចហ្មងណាតែវាស្អុយហើយអាសាកសពហ្នឹងហើមដូចគេសពខ្យល់អញ្ចឹងប៉ោងប៉ោងហើយមៀតមៀតមានអ្នកស្លាប់ហ្នឹងគឺមិនមែនមៀតតូចទេគឺមៀតធំយល់ទេធាត់អញ្ចឹងដល់ពេលគាត់ស្លាប់ទៅហើមដូចអាគេសពពីប៉ោងអញ្ចឹងហ្នឹងហើយហើយពេលគេស្រង់សាកសពហ្នឹងមកលើគោកប៉ូលីសធ្វើខ្សោបចៃណាខ្ញុំគ្រាន់តែងាកមើលមុខចំបាទខ្ញុំដឹងថានរណាគេគឺអាប៊ីហ្សូបាទអឺហើយខ្ញុំនឹងរៀបរាប់ថាអាប៊ីហ្សូជីវប្រវត្តិមិនឥឡូវខ្ញុំសូមនិយាយតហឹងខ្ញុំទៀតមិត្តភក្តិខ្ញុំហើយខ្ញុំមើលអានិយាយទៅក្មេងៗណាហើយយើងក៏អត់សូវចេះខ្លាចទៀតអឺផ្អាប់គ្នាវិញមកណាពេលយើងត្រឡប់មកផ្ទះជិះម៉ូតូថាចយ៉ាខ្មោចអាប៊ីហ្សូងាប់ពិបាកមើលអាហើយតិចខ្មោចអាប៊ីហ្សូមកលេងហើយអញ្ចឹងវាមកផ្អាប់ខ្ញុំហើយខ្ញុំនេះខ្ញុំចាវមកវាណាខ្ញុំលើកដៃសាពះបដ ாய் ខ្ញុំលើកដៃសាពះមកខ្ញុំថាអឺខ្មោចអាប៊ីហ្សូអាបើចង់លងកុំមកលងអញឯងលងអានេះអានេះនិយាយឆ្លើយមកលងអានេះហ่ะអឺមែនលេងមែនមកលេងមែនអញនិយាយថារយៈពេល2 3ថ្ងៃក្រោយមិត្តភក្តិខ្ញុំគាត់ធ្វើអនុប្រធានអញ្ចឹងគាត់ថ្ងៃហ្នឹងវេនគាត់កាន់សោអញ្ចឹងគាត់ត្រូវគ្របពីព្រលឹមទៅដើម្បីចាក់អឺបន្ទប់ណាតែអញនិយាយថាម៉ោង6ហ្នឹងគឺថ្ងៃហ្នឹងគឺឈប់អាប់ខ្លាំងហ្មងចប់និយាយទៅអាប់ខ្លាំងហ្មងអញ្ចឹងគាត់ធ្វើរូតរះដំណើរទៅដល់សាលារៀនហ្នឹងអញនិយាយថា10នាទីជាងចុះហ្នឹងហើយហើយអញនិយាយថាថ្ងៃហ្នឹងគាត់ទៅលឿនមែនតើអញ្ចឹងអនុវិទ្យាល័យហ្នឹងគឺគាត់ទៅមុនគេអត់មានណាទៅទេមានតែគាត់ទេគាត់ចុះពីម៉ូតូគាត់ផលិតម៉ាស៊ីនផលិតអីទៅគាត់ក៏រៀបចំទៅហើយគាត់ទៅអាគារសាលារៀនហ្នឹងណាតែគាត់ឮសំឡេងដូចគេបរៀនអញ្ចឹងហើយឮសំឡេងកូនសិស្សនៅដូចរៀននៅជុំថ្នាក់អញ្ចឹងហើយគាត់ឆ្ងល់ថាអាថ្ងៃហ្នឹងខ្ញុំមកដើម្បីបើកសោហ្វៀសថ្នាក់តាឬក៏មកខ្ញុំដើរខូចគាត់គិតថានាឡិកាគាត់ដើរខូចប្រហែលជាម៉ោង7ជាងហើយអញ្ចឹងមានឲ្យខ្ញុំមកខកបានគេនេះហើយតែគាត់មកដល់ហ្នឹងគឺអាចនិយាយថាអត់មានមនុស្សទេហើយគាត់មើលអាសោបន្ទប់ហ្នឹងគឺអត់បានចាក់ទេអញ្ចឹងគាត់ប្លែកអារម្មណ៍មួយសាយតែអាហ្នឹងគាត់គិតថាគាត់ប្រហែលជាសម័យសម័យណាអញ្ចឹងក៏គាត់ចាក់សោទៅគាត់គិតច្រើនទេគាត់ចាក់សោហើយទាញសោហើយគាត់យកកតាបគាត់ទៅទុកក្នុងថតតុកដឹងហើយយើងត្រឡប់ចូលរៀនយើងយកកតាបទុកក្នុងថតតុកសិនហើយចាំគិតទៀតតែពេលគាត់ទុកថតតុកហើយគាត់ឃើញលោកគ្រូបានដើរចូលក្នុងបន្ទប់ហើយដើរហ្នឹងដើរសភាពដូចថាមិនហៅយើងហ្មងដើរទៅដល់ពុបទៅដល់កន្លែងតុកកន្លែងលោកគ្រូហ្នឹងក្បែរក្តារខៀនហ្នឹងគឺគាត់បែរខ្នងគាត់ទៅអញ្ចឹងហើយអញនិយាយថាមេចុះអាប់ផងហើយម៉ោង6ស្រាស្រាផងអញ្ចឹងអញនិយាយថាក្នុងបន្ទប់ថ្នាក់គឺងឹតអញនិយាយថាព្រៀងព្រៀងណាហើយចំណងហ្នឹងគេអត់តន់ដាក់អំពូលអីឲ្យនៅបន្ទប់រៀនដូចឥឡូវទេបាទអញ្ចឹងមិត្តភក្តិខ្ញុំក៏វាគិតថាលោកគ្រូប្រហែលជាមកលឿនប្រហែលជាគាត់មិនកាក់កិច្ចការរបស់គាត់អញ្ចឹងណាគីឡូគាត់ភ្លេចអីនៅថតតុករបស់គាត់អញ្ចឹងហើយមិត្តភក្តិខ្ញុំក៏ហៅលោកគ្រូអើយថ្ងៃហ្នឹងលោកគ្រូមកលឿនម៉េះហើយលោកគ្រូគឺអត់ឆ្លើយហ្មងនៅតែបែកខ្នងតែនៅឃើញសមោលគាត់គឺចាំថាគឺជាលោកគ្រូហើយគាត់ដើរប្រហែលជាអាចនិយាយថាគាត់ដើរបាន3ជំហានតែសបញ្ញៈ នឹងអាចនិយាយថាខ្លួនយើងព្រឺសវល់យកមកអូយឥឡូវព្រឺសវល់លោកហើយព្រឺគាត់ព្រឺសវល់អញនិយាយថាបាសរោមយកហ្មងអាក្បាលខ្ញាក់ខ្ញាក់គាត់គាត់មានការសង្ស័យគាត់ថាប្លែកតាំងពីសំឡេងដំបូងហើយឥឡូវលោកគ្រូធ្វើប្លែកប្លែកទៀតអញ្ចឹងមានន័យថាប្រកាសជាមិនមែនលោកគ្រូហើយគាត់ដឹងថាខ្មោចលងហ្មងអញ្ចឹងណាគ្រាន់តែគាត់គិតអញ្ចឹងភ្លាមគឺខ្មោចហ្នឹងអាញឹមហ្មងអាញឹមមិនសើចយកហ្មងសើច គ្រាន់តែលឺសើចគឺមិត្តភក្តិខ្ញុំគឺរត់ទៅហ្មងបំបុកទ្វារហ្មងអញនិយាយថាយេពេលគាត់រត់ទៅហ្នឹងទ្វារហ្នឹងបិទមួយចំហៀងតែមួយចំហៀងទៀតគឺអត់បិទទ្វារអញ្ចឹងគាត់រត់ហ្នឹងអញនិយាយថាប៉ះដៃដែរប៉ះដៃមួយចំហៀងហើយអាមកប្រឡោះទៀតយើងគិចរួចទៅហើយគាត់រត់មែនតែនហ្មងថ្ងៃហ្នឹងរត់រត់អត់បានសុំច្បាប់គ្រូទេគាត់អញនិយាយថាគាត់ខ្លាចហ្មងគាត់មករៀនគឺគាត់មកតែវេនថ្ងៃទេពីរថ្ងៃព្រឹកគាត់អត់មកទេគាត់ដាក់ច្បាប់រហូតហើយខ្ញុំក៏ដឹងមូលហេតុដែរគាត់ខ្លាចសាលាមែនតើហើយអញនិយាយថាខ្ញុំក៏អត់បន្ទោសថាមកពីខ្មាក់ប៊ីសូម្លងឬក៏មានខ្មោចផ្សេងលងទេប៉ុន្តែអាចជាខ្មោចប៊ីសូមិនដឹងបាទព្រោះថ្ងៃហ្នឹងអញនិយាយថាអឺសួរមិត្តភក្តិខ្ញុំវាថាឃើញដានជើងហ្នឹងគឺមានទឹកទឹកបានខ្ញុំមានការដាក់សង្ស័យថាអាប៊ីសូម្លងហើយអ្នកភូមិអ្នកស្រុកដែលគាត់ធ្លាប់ជិះឆ្លងកាត់ផ្លូវហ្នឹងណាទៅមកគឺពីមុនអត់មានបញ្ហាអីទេតែតាំងពីប៊ីសូងាប់មកនិយាយពីយប់វិញឆ្កែលូណាស់ហើយបើនិយាយពីអឺឡងគឺឡងថ្ងៃហ្មងតែឡងថ្ងៃហ្នឹងវាមិនមែនថាឡងថ្ងៃត្រង់អីទេឧទាហរណ៍ថាមិចអឺម៉ោង2 10ម៉ោង1ចុះគេហៅថាខ្មោចពេលខ្មោចចេញណាហើយលោកពូគាត់ដឹកអឺបន្លែប្លុកអញ្ចឹងទៅយកទៅលក់នៅផ្សារអញ្ចឹងអញនិយាយថាមិន10 2 10គាត់ជិះមកផ្ទះវិញបាទគាត់ជិះមកហ្នឹងវាចំថ្ងៃហ្នឹងគឺមេឃភ្លៀងហើយមេឃភ្លៀងអញនិយាយថាគាត់មកដល់កន្លែងទំនប់ហ្នឹងហើយអញ្ចឹងគាត់មានតែមុខទៀតទេបាទតែមួយផ្លែតហ្នឹងដល់ផ្ទះហើយតែគាត់ជិះហ្នឹងគាត់ឃើញមានក្មេងប្រុសមៀតធំមែនតើកំពុងហក់ទឹកហើយលឺសន្ធឹកដូចយកដុំថ្មដាក់ក្នុងទឹកចឹងបឹងបឹងដូចគេយកវាយអីទឹកចឹងលឺអាក្រក់មកមែនតើដល់គាត់មានថាចុយអានេះមៀតធំចឹងតើបានលោតទឹកលឺលឺនោះលឺអឺគាត់ត្អូញតែឯងនិយាយតែឯងណាអឺហើយគាត់ជិះម៉ូតូទៅមុខទៀតរហូតដល់គាត់ហើយទំនប់ហ្នឹងវាមានផ្លូវចុះអញ្ចឹងគាត់ចុះចុះចុះទៅដល់ហើយទំនប់ហ្នឹងវាមានទឹកហូរអញ្ចឹងទៅហើយគាត់ជិះទៅរហូតគាត់ហើយគាត់ចេះតែដៀងមើលទៅហើយដល់ពេលដល់ពាក់កណ្ដាលផ្លូវពាក់ពាក់កណ្ដាលទំនប់ហ្នឹងគឺគាត់ងាកមើលភាសាទៀតណាពេលសភាពគាត់ឃើញដំបូងគឺមុខមាត់ហ្នឹងគឺស្អាតបាតទេមួយចំហៀងហ្នឹងតែពេលដល់ពាក់អញ្ញថាដល់គៀកគាត់គៀកហ្មងគៀកខ្មោចមែនតើហ្មងព្រោះក៏ដល់ពាក់កណ្ដាលទំនប់ហ្នឹងហ្នឹងគាត់មើលម្ដងទៀតគឺមួយចំហៀងទៀតណាភ្នែកហ្នឹងគឺធ្លាក់លៀនមកហ្មងហើយមុខហ្នឹងហើមនឹងខៀវហ្មងហើយនិយាយពីក្បាលវិញតកៅទាំងដុំទាំងដុំធ្លាក់មកហ្មងគាត់ខំតែឃើញណាអាចនិយាយថាអត់និយាយច្រើនទេគឺគាត់មួលម៉ូតូទៅហ្មងអត់គិតច្រើនហើយក៏លែងងើកក្រោយដែរគាត់ទៅសិនគាត់ដឹងថាមានអាណាក្រៅពីអាខ្មោចអាប៊ីសូហ្នឹងទេទៅហើយបាទហើយតាំងពីនឹងមកយប់ក៏គាត់ជិះហ្មងខ្លាចហ្មងព្រោះមុនផ្លូវឆ្លងកាត់នឹងត្រូវជិះឆ្លងទៅនប់នឹងអញ្ចឹងគាត់ខ្លាចហ្មងខ្លាចមែនតើសំបីកូនស្រីកូនប្រុសគាត់ក៏គាត់ផ្ដាំផ្ញើកុំឲ្យដើរលេងនឹងដែរហើយអាចនិយាយថាលងរឿយរឿយដែរឲ្យគេឃើញច្រើនដែរហ្នឹងហើយដូចជាទូកដែលគេចងទុកចោលអញ្ចឹងណាពេលយប់អញ្ចឹងទៅឃើញអង្គុយនៅលើទូកហ្នឹងតាបាទតែអាចនិយាយថាគាត់ប្រហែលជាឥឡូវលេងនៅហើយគាត់យកខ្មោចជំនួសបានហើយបានខ្ញុំនិយាយថាយកខ្មោចជំនួសមានករណីមួយអឺគាត់សិស្សច្បងខ្ញុំសិស្សច្បងខ្ញុំថ្នាក់បាទគាត់ជួបជុំគ្នាណាគាត់ក៏ទៅការ៉ាអូខេបាទអញនិយាយថាផ្លូវហ្នឹងទៅមុខទៀតមានការ៉ាអូខេអញ្ចឹងគាត់ទៅការ៉ាអូខេហ្នឹងគាត់អញនិយាយថាយើងអត់នឹកស្មានទេថាគាត់ទៅអញ្ចឹងទៅ8 9ទៅដល់ពេលយើងដឹងការ៉ាអូខេចេញមកវិញក៏ម៉ោង2 10ម៉ោង1ទេតែមេឃហ្នឹងវាកំពុងភ្លៀងខ្លាំង ហើយកាលណាភ្លៀងខ្លាំងទឹកទំនប់វាហូរខ្លាំងហូរខ្លាំងមែនតើហ្មងផ្លូវដែលចុះយើងណាអញ្ចឹងគាត់បានធ្វើដំណើរមកវិញគាត់ធ្វើដំណើរមកវិញហ្នឹងអញនិយាយថាគ្នាគាត់សមាជិក4 5នាក់គាត់ជិះមកក្នុងឡានតែមូលហេតុអីគាត់គិតថាទឹកហ្នឹងវាហូរធម្មតាឯងមិនភ្លៀងយ៉ាងណាក៏ជិះមកក៏អត់មានអីដែរតែស្រាប់តែថ្ងៃហ្នឹងគាត់ជិះទៅគឺទឹកហ្នឹងគឺបក់ឡានគាត់មកបក់ឡានគាត់ឲ្យធ្លាក់ពីទំនប់ទៅហើយយើងដឹងថាធ្លាក់ពីទំនប់ចុះក្រោមមិនតិចមិនតិចម៉ែត្រទេដឹងកលាប់ហើយហើយបានបាត់បង់ជីវិតបងម្នាក់បាទអត់បញ្ចេញឈ្មោះទេគាត់សិស្សច្បងខ្ញុំដែរហើយបើនិយាយពីនៅក្បែរក្បែរផ្ទះទេបាទបាត់បង់អាយុជីវិតគាត់ហើយអញនិយាយថាជើងលេខគេសិតតែរិស័យខ្ពស់ទាំងអស់គេអត់មានបញ្ហាអីទេបញ្ហាតែគាត់ទេដោយសារនិយាយទៅគ្រួសារគាត់ហ្នឹងមិនដឹងមូលហេតុអីដែរអញនិយាយថាវគ្គក្រោយខ្ញុំនឹងនិយាយពាក់ព័ន្ធជាមួយរឿងគ្រួសារគាត់គឺគ្រួសារគាត់អញនិយាយថារឿងអត់ចេះជាប់កើតឡើងមិនដឹងថាមានរឿងអីគ្រួសារគាត់ស្លាប់បន្តបន្តរហូតអញនិយាយករណីចម្លែករហូតគ្រួសារខ្លះគឺមានមកបងប្អូននិយាយមែនមិនដឹងថាមានរឿងអីរហូតដល់គាត់បាត់បង់ជីវិតទៅអញ្ចឹងអញនិយាយថាអាប៊ីសូប្រហែលជាយកគេមកជំនួសទៅប្រហែលជាទៅចាប់ចិត្តទៅហើយខ្ញុំនឹងនិយាយឫសគល់ពីអាប៊ីសូហ្នឹងថាប្រវត្តិគាត់យ៉ាងម៉េចអាប៊ីសូគឺជាមនុស្សបែកថ្នាំនិយាយហ្មងគាត់ពីមុនគាត់ជាមនុស្សម្នាធម្មតាទេឪពុកម្ដាយគាត់ក៏មិនអ្នកក្រពេកក៏មិនមែនជាអ្នកមានអ្នកធូរធារដែរបាទមិនខ្វះស៊ីមិនខ្វះចាយទេតែដោយសារខ្វះស៊ីខ្វះចាយហ្នឹងវាភ្លើភ្លើនធ្វើឲ្យគាត់ហ្នឹងជប់ជុំពូម៉ាក់អញ្ចឹងណាខ្សែគុកមួយអ្នកជក់គ្រឿងញៀនអញ្ចឹងធ្វើឲ្យគាត់ហ្នឹងលងនឹងការជក់គ្រឿងញៀនហ្នឹងធ្វើឲ្យស្មារតីគាត់ធ្លាក់ថនថយមែនតើហើយឪពុកម្ដាយគាត់ខំអូសទាញទៅណាក៏ដោយទៅមណ្ឌលកែប្រែមកវិញក៏ណាស់ដែរអញ្ចឹងគាត់អត់មានជំរឹះទេបាទក្លុកតុកឆានៅពេញគ្រួសារហ្នឹងអញ្ចឹងគាត់មានតែបណ្ដេញអាប៊ីសូចេញពីគ្រួសារអញ្ចឹងគាត់អត់មានផ្ទះសម្បែងទេគាត់អញ្ញាទៅមួយកន្លែងមួយកន្លែងអញ្ចឹងទៅគេគេឲ្យនំស៊ីខ្លះអត់ខ្លះទៅទៅទៅចេះទៅដើរទៅរហូតទៅរហូតមកដល់ស្រុកខ្ញុំហ្នឹងមកដល់បេនឡានមួយកន្លែងអញនិយាយថាតកងឡានគេអាណិតគេឲ្យគាត់ទៅហៅម៉ួយចាប់ម៉ួយអញ្ចឹងណាចាប់ម៉ួយដាក់ឡានហើយគេអាណិតគេឲ្យ10000ទៅបាទ20000ទៅមុនដំបូងគេឲ្យ10000ទុកទិញបាយស៊ីទៅយូរទៅកែប្រែคล้ายជាអាជីពមួយបាទអាជីពរបស់ប៊ីសូហ្មងបាទដើរតែហៅភ្ញៀវទេអញ្ចឹងគាត់អាចនិយាយថាមនុស្សគាត់អត់មានផ្ទះសម្បែងសំបីតែគាត់ដេកគាត់ដេកលើអាបង់ដែលគេអង្គុយចាំទូភ្ញៀវហ្នឹងហើយនឹងដេកហ្នឹងទៅថ្ងៃក៏ដេកហ្នឹងទៅហើយក៏អាវគាត់មានតែមួយកភ្លេទេបាទអាទឹករមណេនៅបេនឡានហ្នឹងដាក់ធុងមុជមួយធុងរួចហើយអត់មានហាលមានអីទេបាទសើមជោគជោគជោគដើរចុះឡើងចុះឡើងស្ងួតរួចហើយបើនិយាយពីខែត្រជាក់វិញដេកនៅលើបង់ហ្នឹងទៅបាទអ្នកខ្លះអាណិតក៏គេឲ្យភួយឲ្យអីទៅបាទហើយនិយាយទៅអូយើងមើលទៅអាចនិយាយថាវេទនាណាបងប្អូនអើយតែខ្ញុំសរសើរដែរមនុស្សដែលគាត់ជក់ថ្នាំណាសតិដែលគាត់អត់សូវគ្រប់តោះវេទនាយ៉ាងណាក៏ដោយក៏គាត់នៅមានស្នាមញញឹមជានិច្ចហ្មងមិនមែនដូចចែចែខ្លះទៅហក់ស្ពានទួយវ៉ារឿងតិចតួចអីចឹងអឺឥឡូវយើងចូលសាច់រឿងរបស់យើងវិញហើយអាប៊ីសូហ្នឹងពីមុនគាត់ឈ្មោះម៉េចខ្ញុំអត់ដឹងទេគេដាក់ឈ្មោះអាប៊ីសូហ្នឹងដោយសារគាត់មៀតធំធាត់ខ្ពស់ដូចកីឡាករ WWE ចឹងឈ្មោះអាប៊ីសូតែអាប៊ីសូហ្នឹងគេសក់តពេងតែវាទុកសក់វែងអត់មានលុយកាត់សក់ទុកសក់វែងគឺសភាពដូចគ្នាចឹងបាទមុខមាត់ក៏ដូចគ្នាទៀតហើយដោយសារយើងដឹងហើយខែខ្លះគឺថ្ងៃខ្លះបើគាត់មិនរត់បានទេគឺអត់មានបាយស៊ីទេអញ្ចឹងគាត់ទៅដដើមម៉ួយគេបាទហើយអញនិយាយថាអាជីពហ្នឹងវាមិនមានតែវាទេមានគេផ្សេងទេវាអត់ដឹងថាម៉ួយគេម៉ួយយើងទេវាដដើមទាំងអស់ដើម្បីអីអាណិតគ្នាដែរបាទដោយសារកាពះហ្នឹងហើយអញ្ចឹងធ្វើឲ្យអ្នកខ្លះគេគុំគួនបាទគេគុំគួនមែនតើ រហូតនៅថ្ងៃមួយអញនិយាយថាគេយកបេគ្រាប់ទៅដល់អញនិយាយថាគេយកអាបាវក្រុងហ្នឹងគ្រាប់ពីលើហើយគឺវាយយកហ្មងវាយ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 រហូតដល់ដាច់ខ្យល់ដល់ពេលដឹងថាស្លាប់ហើយគេយកអាក្រុងហ្នឹងណាចងហើយមៀតគាត់ធំអញនិយាយថាក្រុងហ្នឹងដល់ត្រឹមចង្កេះគាត់ទេអញ្ចឹងគេចងត្រឹមចង្កេះហ្នឹងតម្លាក់ចូលក្នុងទឹកទំនប់ហ្នឹងទៅអញ្ចឹងបានសាកសពគាត់ចាប់ពីចង្កេះឡើងលើទៅគឺសភាពជាប់គ្រប់កន្លែងដោយសារអីដោយសារគេវាយបាទមិនដឹងវាយដបងឬវាយដៃទេបើវាយវាយដបងថាមើលបាទរហូតដល់គាត់បាត់បង់ជីវិតអញ្ចឹងបានថាពេលខ្លះភាពទីតលអឺអាយើងមិនសូវគិតច្រើនហ្នឹងអាហ្នឹងពេលក្រោយវាអាចនិយាយថាអើយនឹងនិយាយថាមិនដូចអាករណីមួយដែលរឿងចោលលួចតរ៉េននោះអឺមុនដំបូងខ្ញុំមើលទៅឃើញថាចោលលួចតរ៉េនទេអឺខំអាណិតអឺហេតុអ្វីម្ចាស់តរ៉េនវាយដោះហ្នឹងតែអាលួចតរ៉េនមកជុំងុំកាប់ដើមតរ៉េនគេទៀតដល់គេវាយចង់តដខ្យល់អើយអញ្ចឹងថារឿងហ្នឹងវាមិនខុសពីរឿងអាប៊ីសូទេបាទយើងស្ដាប់ដំបូងថាអាណិតគ្នាតែយើងដឹងសាច់រឿងពិតគាត់ក៏អញ្ញថាក៏មិនប្រកតីដែរបាទព្រោះគាត់អាចនិយាយថាគាត់មិនឈួតដែរមិនសូវគ្រប់ទឹកហ្នឹងហើយហើយសាច់រឿងហ្នឹងគឺជាប់ខ្ញុំបញ្ជាក់ពីជីវប្រវត្តិរបស់ប៊ីសូរួចអស់ហើយហើយនឹងក្តីធិតកម្មពីមូលហេតុម៉េចគឺខ្ញុំបញ្ជាក់សរុបសេចក្តីអស់ហ្មងឲ្យបងប្អូនឲ្យយល់ហ្នឹងហើយហើយរឿងវាបានដល់ជីវជាប់ហើយបាទមានអីទេខ្ញុំមានតែអរគុណច្រើនទស្សនិកជនបាទមានតែដៃ10បាយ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 ។